កាន់ Channel Startup Code ក៏ទៅឡើងម្ដងទៀតចឹងថ្ងៃហ្នឹងយើងមកបន្ត lesson ទី5របស់យើងបន្តទៀតដែល lesson ទី5របស់យើងថ្ងៃហ្នឹងយើងនឹងមកសិក្សាស្វែងយល់អំពីប្រភេទ function យើងបានសិក្សាកាលពីម្សិលមិញរួចហើយដែលតាក់ទងជាមួយនឹងមេរៀនcontrol flow statement អញ្ចឹងណាអូខេហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បានមើលវីដេអូមុនទេសូមមើលវីដេអូមុនទៅបានយើងមករៀនតាក់ទង function ថ្ងៃហ្នឹងយើងអាចឆាប់យល់ឆាប់បានអីចឹងណាអញ្ចឹងតើ function មានមុខងារដូចម្ដេចហើយគេប្រើវាដើម្បីអីហើយ function មានប៉ុន្មានប្រភេទអញ្ចឹងfunction មានមុខងាររបស់វាគឺគេប្រើដើម្បីពេលដែលយើងបង្កើតនៅ function មួយទៅយើងអាចហៅវាយកមកប្រើកិច្ចការងារហ្នឹងបានច្រើនដងអញ្ចឹងទៅដោយយើងមិនចាំបាច់សរសេរវាដដែលទេឧទាហរណ៍មិនថាយើងបញ្ចូលឈ្មោះបញ្ចូលភេទបញ្ចូលអាយុបញ្ចូលប្រភេទការងារបញ្ចូលឲ្យយើងទៅយើងគ្រាន់តែយកហៅវាយកមកប្រើមកយើងអាចប្រើវាបានអាហ្នឹងគឺជាអត្ថប្រយោជន៍របស់ function ហើយ function មានប៉ុន្មានប្រភេទ function ទាំងអស់គឺមានចំនួន4ប្រភេទនៅក្នុង C# programming function ទី1គឺ function ធម្មតាឬក៏គេហៅថា function no parameter ហ្នឹង function ធម្មតា no parameter ដែលប្រើនៅ keyword voice ហើយទី2គឺ function មាន parameter function ធម្មតាដែរប៉ុន្តែមាន parameter ដែលយើងប្រើ void ដូចគ្នាដែរប្រើ keyword void អញ្ចឹងណាហើយមួយទៀតគឺ function ដែលមាន return type function មាន return type ប៉ុន្តែមាន parameter function មាន return type ប៉ុន្តែអត់មាន parameter អញ្ចឹងនៅក្នុង C# programming គឺ function ទាំងអស់គឺមាន4ប្រភេទហ្នឹងអញ្ចឹងដើម្បីមើលទៅលើភាពខុសគ្នារវាង function ទាំងអស់ហ្នឹងយើងចូលទៅការសរសេរ program ទាំងអស់គ្នាតោះអូខេនេះជាមេរៀនរបស់យើងតោះឥឡូវកុំភ្លេចយើងដាក់ទៅលើ header file យើងមួយមក include io stream using namespace std using namespace std អញ្ចឹងឥឡូវនេះវាជា library ខ្ញុំសូមរំលឹកហើយរំលឹកទៀតមកឲ្យគ្នាយើងអ្នកមកថ្មីហ្នឹងទៅគាត់អាចនឹងឆ្ងល់ថាហ្នឹងគឺជាអីគេពេលនេះជា library នៅខាងលើហ្នឹងទៅដែលគេប្រើវាអូខេហើយកុំភ្លេចទៅលើ main function របស់យើងហើយ return 0ជាចំណុចបញ្ចប់នៃកម្មវិធីអញ្ចឹងរាល់ block នៃ program ទាំងអស់វាដំណើរការនៅក្នុង main function ហ្នឹងឯងបើអត់មាន main function ហ្នឹងទេវាអត់ដំណើរការទេអា main នេះវាដូចជាច្រកផ្លូវមួយដែលធ្វើឲ្យ program ដំណើរការអញ្ចឹងអូខេយើងសិក្សាដល់ចំណុចនេះហើយសង្ឃឹមអ្នកគ្នាយល់ទាំងអស់របស់ទាំងអស់ហ្នឹងច្បាស់ហើយយើងជួបវាច្រើនលើកច្រើនសារដែរហើយអូខេអញ្ចឹងfunction ទី1 function គឺយើងសរសេរនៅណាfunction វាដូចជា scope មួយអញ្ចឹងដែលយើង call វាមកប្រើអញ្ចឹង function ដែលប្រើ keyword void ឬក៏គេហៅថា simple function អញ្ចឹងខ្ញុំប្រើ void មកឧទាហរណ៍ខ្ញុំដាក់ថា void name យើងបើកទៅលើចេះមកអញ្ចឹងយើងត្រូវចាំថាប្រភេទ function គឺយើងដាក់ void យ៉ាងហើយយើងដាក់ទៅលើឈ្មោះរបស់យើងអញ្ចឹងមកឧទាហរណ៍ខ្ញុំចង់សរសេរអក្សរមួយចំនួនដាក់ថាI love programming languages so much អីចឹងទៅwhatever យើងដាក់មិនក៏បានដែរស្រាប់តែយើងសរសេរទេសំខាន់គ្រាន់តែចង់បញ្យល់ពីអត្ថប្រយោជន៍របស់វាឲ្យគ្នាយើងយល់ហើយចង់ឲ្យអ្នកគ្នាព្យាយាមបំបែក concept អញ្ចឹងពេលយើងសរសេរអញ្ចឹងហើយពេលយើងរ៉ានមកគឺវាអត់ដើរទេអ្នកគ្នាមានថាយើងអត់តន់ call ហៅ function នឹងយកមកប្រើអញ្ចឹងវាអត់មានចេញ value វិញមកទេនេះប្រាប់ដោយសារតែរបៀប clear អក្សរញ៉ៃទាំងអស់ហ្នឹងតើធ្វើមិនបាច់ទេអញ្ចឹងយើងដាក់មក system clear មានថាយើង clear screen នឹងចោលអញ្ចឹង clear ប្រវត្តិចោលអញ្ចឹងទៅអូខេអញ្ចឹងពេលយើង run មកគឺអត់មានអីទេអញ្ចឹងដើម្បីឲ្យ function យើងដំណើរការយើងគ្រាន់តែសរសេរឈ្មោះ function យើងហ្នឹងមកហើយយើងបើកសញ្ញាfunction យើងមកអានេះមានន័យថាគឺជា callback function callback function callback function អូខេ C នៅនេះអូខេពេលយើង run វាមកវានឹងដំណើរការនេះអូខេ
nè I love programming languages so much គេអត់ឬក៏បើយើងចង់ copy វាដដែលៗមកយើងចង់ឲ្យវាដំណើរការប្រហែលដងឥឡូវខ្ញុំចង់ឲ្យវាដំណើរការ2 3 4ដងអីចឹងទៅយ៉ាចឹងពេលទៅនេះមកវានឹងចេញជាជាប់គ្នាចឹងមកដោយសារតែយើងអត់បានដក clear ឃើញនេះ I love programming I love programming I love programming អីចឹងទៅ whatever មកកណោអញ្ចឹងយើងអត់ត្រូវការអញ្ចឹងទេវាគ្រាន់តែជា example ដែល show ឲ្យគ្នាយើងឃើញអញ្ចឹងណាអូខេអញ្ចឹងបន្ទាប់ពីចប់លក្ខណៈអស់អញ្ចឹងហើយយើងប្រើ function មិនមែនត្រឹមតែសេអក្សរហើយយើងយកមកកណនាក៏បានដែរឧទាហរណ៍ខ្ញុំមាន x ហើយនឹងy យ៉ាហើយអញ្ចឹងខ្ញុំដាក់មក cout input x ចឹងមកយ៉ាដាក់ចឹងទៅងាយអត់ស្មុគស្មាញច្រើនយ៉ាមួយទៀតមកយើងដាក់មក input y មកយ៉ាcin y យ៉ាអូខេអញ្ចឹងពេលយើង input ឲ្យហើយយើងដាក់មកឧទាហរណ៍ខ្ញុំកាសកន្លែងនេះដាក់ resolve មួយទៀតមកហើយយើងដាក់ថា resolve ស្មើនឹង x បូកនឹង y យ៉ាអញ្ចឹងពេលបញ្ចូលវាហើយយើងឲ្យវាសូតម្លៃវាចេញមកហើយសូតម្លៃវាមកឲ្យវាបង្ហាញតម្លៃអញ្ចឹងណាគេ resolve ដាក់ចេះណានេះត string គេមក x បូក y ស្មើយ៉ាងមកយ៉ាអូខេអញ្ចឹងសំខាន់ programming យើងសរសេរមិនក៏បានដែរគ្នាយើងចេះច្នៃអញ្ចឹងចេះច្នៃដែលអាចថាវា make sense អញ្ចឹងណាអូខេអញ្ចឹងពេលយើងរានមកយើងបញ្ចូលតម្លៃមកឥឡូវយើងបញ្ចូលប្រហែលឥឡូវបញ្ចូល10ហ៎ y ខ្ញុំបញ្ចូល20អូខេអញ្ចឹងឲ្យបានតម្លៃនេះ x បូកនឹង y បាន30គេអត់អាហ្នឹងគឺយើងហៅឲ្យវាស្ថិតនៅក្នុង function ហ្នឹងតែមួយឧទាហរណ៍ថាយើងសរសេរ project មួយវាមានកូដច្រើនយើងមិនចាំបាច់ឲ្យវាដំណើរការតែក្នុង main ហ្នឹងទាំងអស់ទេអញ្ចឹងវាអាចនឹងធ្វើឲ្យម៉ាស៊ីន slow អញ្ចឹងណាអញ្ចឹងយើងត្រូវការប្រភេទ function ទាំងអស់ហ្នឹងដែលវាជាមុខងារចាំបាច់មួយដែលធ្វើឲ្យវាដំណើរការឥឡូវឧទាហរណ៍យើងបង្កើត function មួយទៀតមកឧទាហរណ៍គេ number yeah number យើងដាក់ចំនួន float ទៅចេះមក float salary yeah ហើយyeah ដាក់ចឹងសិនណាឥឡូវយើងបញ្ចូលគេឧទាហរណ៍ថា input salary yeah បញ្ចូលចឹងមកហើយយើងដាក់មក cin salary yeah ចឹងអានេះយើងឲ្យវា show salary ចេញមកថា salary salary yeah ឲ្យវា output តម្លៃវាចេញមកអញ្ចឹងដើម្បីឲ្យវាដំណើរការយើងគ្រាន់តែហៅ number ចំនួន number របស់យើងនេះ number ជា function ហ្នឹងអញ្ចឹងដល់ប៉ុណ្្នឹងមកជាការស្រេចបាត់ឃើញអត់អញ្ចឹងពេលយើងរានមកអូខេអញ្ចឹងយើងបញ្ចូលតម្លៃមុនសិនដោយសារតែ code វាដំណើរការពីលើចុះក្រោមដំណើរការឈ្មោះ name នេះមុនមកខ្ញុំចូល10ចូល20វាបាន30អញ្ចឹង input salary ដោយសារតែយើងអត់ដក clear វាណានេះដកតាណាអញ្ចេះ EMEL នេះអូធ្វើអញ្ចឹងវា slow គេអត់ដក clear ហ្នឹងទេដោយសារតែនេះយើងដក clear នេះមក EMEL យ៉ាបែបនេះមកហើយយើងរានសារទៀតអូខេអញ្ចឹងខ្ញុំចូល10ចូល20គេនេះវាបាន30អញ្ចឹង salary របស់យើង input មកតម្លៃប៉ុន្មាន salary របស់យើងប្រហែលថា$1500យើងបានប្រាក់ខែប៉ុណ្ណឹងអញ្ចឹង salary 1500អូខេនេះជាអត្ថប្រយោជន៍នៃ function សរុបមកវិញ function ធម្មតាវាធ្វើការបែបហ្នឹងអញ្ចឹងមួយទៀតដែល function មួយទៀតដែលវាមាននៅ parameter ឥឡូវខ្ញុំសុំ close function នេះចោលសិននេះខ្ញុំអត់លុបចោលទេដើម្បីឲ្យគ្នាយើងមើលអញ្ចឹងណាមួយទៀតគឺ function void ដែរប៉ុន្តែមាន parameter ឧទាហរណ៍ថាខ្ញុំមានដាក់ថា people យើងដាក់ឈ្មោះក៏បានដែរយើងបញ្ចូលជា string មកអីក៏បានដែរឥឡូវខ្ញុំដាក់ថា
people វាមានដែលអាចមានstring អញ្ចឹងណា អូខេ string name អីចឹងទៅ yeah function string name អឺ in អីគេកន្លែងហ្នឹងអីចឹងមក yeah yeah ប៉ុណ្ណឹងចុះអញ្ចឹងដើម្បីឲ្យវាសូរតម្លៃទាំងអស់ហ្នឹងយើងគ្រាន់តែដាក់មក name នេះអូខេយើងគ្រាន់តែឲ្យវាសូរតម្លៃហ្នឹងចេញក្រៅអញ្ចឹងណាអូខេ age បែបនេះ enel ដកឃ្លាបែបហ្នឹងមកអញ្ចឹងពេលដែលនេះយើងហៅមក function ហ្នឹងអីគេឈ្មោះអីឥឡូវឈ្មោះ people right people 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 គេអត់ពេលដែលវាមាន parameter នៅក្នុងនឹងបែបនេះពេលដែលវាមាន parameter នៅក្នុង function អញ្ចឹងនៅកន្លែងនេះវាប្រកាសជាឲ្យយើងបញ្ចូលតម្លៃឲ្យរបស់ទាំងអស់ហ្នឹងហើយ name នេះវានឹង store ជាលក្ខណៈ string age នេះវា store លក្ខណៈ integer អញ្ចឹងឥឡូវយើងដាក់មកដាក់ថាអីគេឥឡូវដាក់ថាperson បែបនេះចុះអូខេហើយ age នេះវាប្រមាណនេះអញ្ចឹងឃើញទេដែរ function string ហើយនឹង age 18ឆ្នាំអញ្ចឹងទៅយ៉ាអូខេវាលេង error អញ្ចឹងពេលដែលយើង run វាម្ដងទៀតមកវានឹងជាប់នៅ name នេះម្ដងទៀតអូខេឥឡូវដាក់10 20បែបនេះមកអូខេនេះ person age 10 18ដើម្បីឲ្យច្បាស់ខ្ញុំបិទអានេះឲ្យគ្នាយើងមើលហ្នឹងដើម្បីស្រួលមើលអញ្ចឹងណាអូខេឥឡូវដាក់អានេះថាname ស្មើឲ្យមកអូខេដាក់អញ្ចឹងដើម្បីឲ្យគ្នាយើងស្រួលមើល age ដាក់ស្មើឲ្យមកអូខេហើយអានេះដាក់ឲ្យស្មើឲ្យមកអូខេដើម្បីថា output តម្លៃវាចេញក្រៅអញ្ចឹងវាអត់ error ទេហើយឥឡូវខ្ញុំសុំ run ម្ដងទៀតអញ្ចឹងវាដំណើរការតា function ចុងក្រោយទេនេះក្រឹតអានេះមានថាយើងបោះតាមរយៈ parameter អញ្ចឹងវាចូលក្នុងហ្នឹងឥឡូវអាថាខ្ញុំដាក់ឈ្មោះ Nita តែខ្ញុំមិនដឹងថា Nita ណាទេខ្ញុំយកមកឧទាហរណ៍យ៉ាអញ្ចឹងអូខេនេះ name Nita អាយុ18ឆ្នាំអានេះគឺជាអត្ថប្រយោជន៍របស់ function មានន័យថា function គឺបញ្ចូលតម្លៃពេលដែលយើង call back មកយើងinput value yeah input value when call back yeah when call back មានថាពេលយើងត្រូវបញ្ចូលបោះតម្លៃវាតាមរយៈ parameter ហ្នឹងហើយ parameter ហ្នឹងវានឹង output ចេញតាមរយៈនៅកន្លែងនេះយើងអត់អាច output មកកន្លែង in main នេះបានទេណាដោយសារយើងដឹងស្រាប់ហើយ function ជា block នៃ code មួយឬក៏ជា scope មួយដែលវាត្រូវដំណើរការនៃ code ទាំងអស់ដែលវា process នៅក្នុង scope មួយហ្នឹងអញ្ចឹងពេលដែលយើងបោះវាតាមរយៈ parameter ហ្នឹងវានឹងហុចតម្លៃទាំងអស់ហ្នឹងឲ្យវា output ចេញមកក្រៅទើបយើងឃើញវានៅលើ console នៅលើ terminal ផាននេះyeah នេះហើយគឺជាអត្ថប្រយោជន៍របស់ function អញ្ចឹងណាមិនមែនមានតែប៉ុណ្្នឹងទេឥឡូវឧទាហរណ៍ទៅទៀតខ្ញុំដាក់អីគេទៀត in ឥឡូវដាក់អីគេវិញដាក់ថាថៃចុះខ្ញុំមិនដឹងប្រភេទអីទេតែខ្ញុំដាក់ថៃអញ្ចឹងទៅyeah ថៃទេថៃបែបនេះដាក់ថា style បែបនេះទៅ yeah whatever ឥឡូវកុំឲ្យដាក់អីញ៉ៃច្រើនខ្ញុំដាក់ x y ដដែលទៅ yeah x y អូខេអានេះ x នេះតម្លៃ x ចឹងណាហើយអានេះតម្លៃ y ហើយយើងអាច store តម្លៃមួយទៀតមកដាក់ថា result យើងមានថាយើង store នៅលើនេះក៏បាននៅនេះក៏បានដែរយ៉ាហើយយើងសរសេរមក result ស្មើនឹង x បូកនឹង y យ៉ាអញ្ចឹងយើងដាក់មកបញ្ចេញតម្លៃមក result result ស្មើយ៉ាស្មើនឹង result បែបនេះអូខេអញ្ចឹងអាហ្នឹងដាក់មក x value ជាតម្លៃរបស់ x y value យ៉ាអញ្ចឹងជាតម្លៃរបស់ y អូខេអូខេបែបនេះអញ្ចឹងពេលដែលយើងត្រូវចាំថានៅក្នុង parameter បើសិនជាវាតម្លៃជាមិនយើងត្រូវឲ្យវាដំណើរការយើងចាំដែរអូខេអ្នកនាងសូមអធិស្ឋានមិញខ្ញុំមានការរវល់បន្តិចចឹង
អូខេយើងត្រឡប់មកវិញយើងមើលទៅលើ parameter នេះបើ parameter របស់វាជាលក្ខណៈ integer អញ្ចឹងយើងត្រូវបោះតម្លៃវាជា integer បើ parameter វាជាលក្ខណៈ float យើងត្រូវបោះតម្លៃវាជាលក្ខណៈ float អីចឹងទៅយ៉ាអញ្ចឹងមានន័យថាបើ parameter វាជាអីយើងបោះតម្លៃវាជាហ្នឹងអញ្ចឹងអានេះវាជា string អត់ត្រូវទេអញ្ចឹងយើងដាក់20មកអូខេយើងខណ្ឌដាច់គ្នាដោយសញ្ញាក្បៀស1នៃតម្លៃទាំងពីរហ្នឹងអូខេអញ្ចឹងពេលយើង run ម្ដងទៀតមក38អូខេអានេះវាអត់ចូលបន្ទាត់ ENEL មួយមកឲ្យវាចូលបន្ទាត់អូខេនេះអញ្ចឹងតម្លៃរបស់វាយើងឃើញនេះ x របស់យើងដែលយើងបោះមកពីកន្លែងនេះ20 y 18អញ្ចឹងយើងយកវាបូកចូលគ្នាមកនេះយកវាបូកចូលគ្នាមកវាបាន38អានេះហើយគឺជា value របស់វាអញ្ចឹងណាអូខេអានេះហើយគឺជា function ដែលអត់មាន return ថៃនេះគឺជាប្រភេទ function ធម្មតាឃើញអត់ដែលមាន function ចំនួន3ដែលខ្ញុំបានលើកជាឧទាហរណ៍មួយគឺមាន parameter មួយទៀតគឺអត់មាន parameter ទេតោះឥឡូវយើងមកមើល function ដែលមាន return ថៃម្ដងអញ្ចឹង function ដែលមាន return ថៃឧទាហរណ៍យើងចង់ដាក់វាជា in ហើយយើងដាក់ថា get number ចេះចុះ yeah អញ្ចឹងយើងត្រូវវា return វាមកវិញមក yeah return ចំនួនអីគេឥឡូវ return ដាក់ថា return hey guy អញ្ចឹងមក yeah អូខេ return value អញ្ចឹងអានឹង return text ហ្នឹងមិនអូខេនេះយើង return ជាលេខចឹងមកអូខេអញ្ចឹងដើម្បីអាច call ហៅវាបានយើងគឺជា callback function យើងគ្រាន់តែដាក់ថា get number អូខេ get number បែបនេះមកយើងធ្វើការ run វាសាកមើលអូខេអញ្ចឹងវាអត់ដំណើរការអីទេដោយសារតែយើងត្រូវ see out វាមកយើងត្រូវបញ្ចេញតម្លៃវាចេញមកក្រៅដោយសារតែវាជា callback function អញ្ចឹងវាត្រូវការទទួលតម្លៃ output ចេញក្រៅអញ្ចឹងណាអូខេអឺ get number yeah បែបនេះអត់មាន error ទេខេនេះវាចេញតម្លៃ10ហ្នឹងចេញមកហើយអញ្ចឹងមានថាយើងoutput ជាលក្ខណៈ string អត់បានទេកន្លែងហ្នឹងអូខេអញ្ចឹងឧទាហរណ៍យើងចង់យកប្រមាណ10បូកនឹង20បូកនឹង30បូកនឹង50អីចឹងទៅអញ្ចឹងយើង output វាចេញមកតម្លៃវាបូកតគ្នាឲ្យតាមហ្នឹងវាអត់បញ្ហាទេលេខដោយសារតែវាចំនួនបូកនេះអញ្ចឹងបូកមកបាន110អូខេអាហ្នឹងហើយគឺជា return function មានថាពេលដែលយើងបោះតម្លៃនៅក្នុងហ្នឹងទៅវានឹង return ត្រឡប់មកវិញហើយយើងត្រូវតែបញ្ចេញតម្លៃវាចេញក្រៅនេះគឺជាឥទ្ធិពលរបស់ return អញ្ចឹងណាហើយមួយទៀតបើសិនបើយើងដាក់វាជាលក្ខណៈឥឡូវយើងដាក់វាជាលក្ខណៈជា string ម្ដង string អឺ get name អីចឹងទៅអញ្ចឹងពេលដែលយើង return មកយើងអាចដាក់វាជា string បានថា hello hello guy hello guy អញ្ចឹងមកអញ្ចឹងវានឹង return អាហ្នឹងចេញមកនេះយើង complete cout ហើយដាក់ថា get name right get name អញ្ចឹងពេលយើង run វាសាកមកវានឹងចេញតម្លៃមកនេះ110ហើយនឹង hello guy ប៉ុន្តែដោយសារតែនេះវាអត់ដក clear ដក clear លើហ្នឹងមិនកាត់នេះដក clear នៅនេះ PNL បែបនេះហេអូខេអញ្ចឹងពេលយើង run ម្ដងទៀតមកវានឹងចេញ110ផងនិង hello guy ផងឃើញអត់អញ្ចឹងអ្នកនរត្រូវចាំថាបើសិនយើងដាក់វាជា string វា return មកជា string បើ integer វា return មកជា integer វាអត់ច្រឡុកច្រឡំគ្នាដូច void main នេះដែលយើងចង់ដាក់អីក៏បានដែរ
អូខេ អាហ្នឹងគឺជាឥទ្ធិពលរបស់ return function មួយទៀតគឺ return មាន parameter ឧទាហរណ៍ខ្ញុំដាក់ int អឺ get num អីចឹងទៅ yeah តែខ្ញុំមាន parameter នៅកន្លែងហ្នឹង x កន្លែងហ្នឹងparameter y yeah ចឹងខ្ញុំ return មកreturn x បូកនឹង y yeah return x បូក y អញ្ចឹងខ្ញុំបញ្ចូលតម្លៃឲ្យវាមកដាក់ថា get num yeah get num បែបនេះមកហើយតម្លៃរបស់វាទី1 x គឺ10 y គឺ20គេនេះឃើញទេដែរនេះតម្លៃ x និងតម្លៃ y ហេឥឡូវខ្ញុំលើកវាមកខាងលើវិញអញ្ចឹងអានេះដើម្បីឲ្យដកឃ្លាដាក់ enel មួយមកឲ្យវាចូលទាត់មានថា add line ហើយ enel ហ្នឹងអូខេអញ្ចឹងកន្លែងនេះយើងបាននេះ30ដោយសារយើងបោះតម្លៃវាកន្លែង10កន្លែង20អញ្ចឹងវាយកបូកគ្នានេះវានឹង return តម្លៃ30ចេញមកក្រៅដោយសារយើងបោះវាចឹងមកឲ្យវា return តម្លៃចេញក្រៅនេះហើយគឺជា function មានថា return type ដែលមាន parameter និង return type អត់មាន parameter អញ្ចឹងអ្នកអាចមើលបានតាក់ទងជាមួយនឹងកូដទាំងអស់ហ្នឹងឥឡូវខ្ញុំសូមបិទសិនដើម្បីឲ្យគ្នាយើងស្រួលមើលអញ្ចឹងតាំងពីដើមត្រឡប់មកវិញដែលយើងបានសិក្សាពី function មានទាំងអស់4ប្រភេទរបស់យើងហ្នឹងយ៉ាអញ្ចឹងfunction របស់យើងគឺមាន4ប្រភេទហ្នឹងសូមរំលឹកម្ដងទៀតមានទី1 function void ដែលអត់មាន parameter function អឺធម្មតាដែលមាន parameter function មាន return type មាន parameter និង function មាន return type ដែលមិនមាន parameter យ៉ាអញ្ចឹងទាំងអស់នៅក្នុង C programming C បបូក programming ហ្នឹងគឺវាមាននៅ function ចំនួន4ប្រភេទហ្នឹងអូខេអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំបង្ហាញត្រួសជា concept ដល់អ្នកនរគ្នាក្នុងការ research បន្ថែមហើយជាចុងក្រោយវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយ